ពាក្យអប់រំស្រវឹងនឹងជីវិតផ្លិចងប់ស្រវឹងនឹងទ្រពផ្លិចខ្លួនស្រវឹងនឹងភាពមមួនផ្លិចអនិច្ចំស្រវឹងនឹងកម្លាំងផ្លិចរោគស្រវឹងនឹងលោកផ្លិចលាចស្រវឹងនឹងជំនាញផ្លិចប្រយ័ត្នស្រវឹងនឹងទ្រព្យសម្បត្តិផ្លិចសិលទានស្រវឹងនឹងមានផ្លិចក្រស្រវឹងនឹងត្រាច់ចរផ្លិចផ្ទះសំបែងស្រវឹងនឹងក្មេងផ្លិចចាស់ស្រវឹងនឹងអវយវ័យច្រើនណាស់ផ្លិចកោតក្រែងស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លិចម៉ែផ្លិចឪសុភាសិតធ្វើទានតាមកម្លាំងទ្រព្យលើហួសមិនគប់តែខ្លួនមានកុំឲ្យខឹងក្រោយនាំខូចទៀតចំណាយធនធានមិនបានផលកំណាញ់ទ្រព្យមិនធ្វើបន់ជាទុះទរុនមិនអាចដល់ទីសុខសានឋានបង្គុលវិលវល់ក្នុងវាវត្តសង្សារមេត្តារងាប់វិរិយបញ្ញារងាប់មោហៈខន្តីរងាប់ទោសៈសច្ចៈរងាប់លេះឡោះជាឆៅរងាប់ដោយពិចារណាវិជ្ជាមុសារងាប់ដោយចិត្តស្មោះគំនុំគំគួនរងាប់ដោយអនុគ្រោះទោះកំហុសរងាប់ដោយស្មារតីកំណាបសត្វៃអត់ធัวដោយសំឡោអត់ប្រៃបរោះអត់វិន័យដោយក្របីតាច់កន្លោះបរោះអត់ធัวដោយបបោដេកខ្សាច់ស្ត្រីស្រលដាច់ដូចបិចឥតបណ្ដូលប្រាជ្ញាអត់ខន្តីដូចតម្រៃឥតភ្លុកកលេសដឹកមុខដូចអ្នកគប់ជាប់ខ្នោះតបោះអត់សង្រួមដូចខ្ទមឥតដំបូលដូនជីស្ដីហូលដូចក្រោលឥតគោព្យាបាលអត់ថ្នាំដូចតំណាំឥតជីមិនជំរួមឥន្ទ្រីដូចលីធំភ្លើងលះការចាញ់ឈ្នះលះការប្រកាន់លះការគួចកាន់បញ្ចខន្ធយាមីលះលែងអល័យកិលេសសមីលះលាលោកធម៌ចោចវត្តមិនគួររវល់លំពោរឿងមានតែត្រូវក្លាហានបានហើយប្រមលះធัวគូបានបាត់ប្រខាត់ជំរះបើមិនហាត់លះច្បាស់ជាចម្បែហាត់លះស្វែងកបទ្របក្រៅខ្លួនហ្វឹកហាត់ឲ្យយល់សច្ចៈ4ហាត់ស្លាប់ពណ៌មួនលះលាលោកនេះ